តារាសម្ដែងលោកអ៊ូម៉ុងតាបានទទួលមរណភាពនៅវ័យ70ឆ្នាំដោយសារតែជំងឺនៅរុស្ស៊ីថ្ងៃទី27ខែកុម្ភៈឆ្នាំ2021នេះសារព័ត៌មានក្នុងស្រុករបស់ប្រទេសចិនកំពុងតែដណ្ដើមគ្រៀបសាយពីមរណភាពរបស់តារាសម្ដែងហុងកុងបែបកំ pl ាយបញ្ញានោះគឺលោកអ៊ូម៉ុងតានេះបើតាមប្រភពព័ត៌មានប្រទេសចិនបានឲ្យដឹងថាលោកអ៊ូម៉ុងតាបានត្រូវគេបញ្ជូនទៅកាន់បន្ទប់សង្គ្រោះបន្ទាន់ ICU ដើម្បីជួយសង្គ្រោះជីវិតលោកប៉ុន្តែដោយសារតែជំងឺប្រចាំកាយរបស់លោកមានសភាពធ្ងន់ធ្ងរនឹងមាន កាន់តែចាស់ទៀតនោះលោកក៏ទទួលមរណភាពបាត់ទៅប្រព័ន្ធផ្សព្វផ្សាយហុងកុងបានរាយការថាស្ថានភាពរបស់លោកអ៊ូម៉ុងតាបានប្រែទៅជាធ្ងន់ធ្ងរនៅថ្ងៃនេះហើយត្រូវផ្ទេរទៅកាន់ ICU ដើម្បីទទួលការព្យាបាលសារព័ត៌មានហុងកុងក៏បានបង្ហាក់ឲ្យដឹងដែរថាមិត្តភ័ក្តិជិតស្និទ្ធបានមកបន្ទីពេទ្យភ្លាមៗបន្ទាប់ពីដឹងថាលោកកំពុងតែសង្គ្រោះបន្ទាន់ បន្តបីជាដឹងហាមចុងក្រៅក៏ដោយក៏លោកអ៊ូម៉ុងតានៅតែព្យាយាមប្រ睦ភៈរបស់គាត់ថាវាពិតជាឈឺចាប់ខ្លាំងណាស់ហើយគាត់បានលេបថ្នាំបំបាត់ការឈឺចាប់រៀងរាល់4ម៉ោងម្ដងប៉ុន្តែវាមិនដំណើរការទទេទេ នៅថ្ងៃទី22លោកធានជីវិនបានបង្ហើបក្នុងបទសម្ភាសន៍មួយថាលោកអ៊ូម៉ុងតាបានរកឃើញថាគាត់មានជំងឺមហារីកថ្លើមនៅចុងឆ្នាំមុនសូមបញ្ជាក់ផងដែរថាលោកអ៊ូវុងតាបានកើតនៅថ្ងៃទី2ខែមករាឆ្នាំ1951ចាប់ផ្ដើមប្រឡូកក្នុងវិថីសិល្បៈនៅឆ្នាំ1976រូបលោកធ្លាប់បានឈ្នះពានរង្វាន់ជាច្រើនក្នុងនោះមានដូចជាពានរង្វាន់ Hong Kong Film Award Best Supporting Actor កាលពីឆ្នាំ1990រួមនឹងពីរង្វាន់ជាច្រើនទៀតផងដែរសម្រាប់ដៃគូសម្ដេចរបស់លោកនោះគឺលោកតិនវី